Everton ស្នើសុំលុយសុទ្ធចំនួន35លានអឺរ៉ូប្រសិនបើ Paris Saint-Germain ចង់បានតារាឆ្នើមរូបនេះជាកម្មសិទ្ធិរបស់ខ្លួនក្រុម Paris Saint-Germain ដែលបាននាំយកកីឡាករ Morgan មកក្នុងលក្ខខណ្ឌខ្ចីជើងរហូតដល់ចុងបញ្ចប់រដូវកាលនេះកំពុងមានបំណងចង់ចុះកិច្ចសន្យាជាអចិន្ត្រៃយ៍មួយខណៈពេលដែលក្រុម Everton កំពុងស្នើសុំតម្លៃខ្លួនប្រមាណ35លានអឺរ៉ូជាក់ស្ដែងបន្ទាប់ពីលេងបានមួយរដូវកាលសម្រាប់ Everton ក្លឹបនៅ Premier League ក៏បានសម្រេចចិត្តឲ្យ Paris Saint-Germain ចុះហត្ថលេខាលើលក្ខខណ្ឌខ្ចីជើងសម្រាប់កែនរហូតដល់ខែមិថុនាឆ្នាំ2021យ៉ាងណាមិញកីឡាករសញ្ជាតិអ៊ីតាលីរូបនេះកំពុងចាប់ផ្ដើមខ្លាចជាផ្នែកដ៏សំខាន់មួយនៅក្នុងក្រុមបារាំងដោយតម្រូវឲ្យពួកគេចាប់ផ្ដើមចង់ទទួលបានកិច្ចព្រមព្រៀងជាអចិន្ត្រៃយ៍សម្រាប់ Morgan ហើយចំពេលដែលមានការពេញចិត្តខ្លាំងបែបនេះរបាយការណ៍ចុងក្រោយមួយត្រូវបានគ្រីការថាក្រុម Everton បានដាក់តម្លៃខ្លួនប្រហែល35លានអឺរ៉ូទៅលើ Morgan ខណៈវាជាចំនួនមួយខ្ពស់ជាងតម្លៃដែលពួកគេធ្លាប់ចំណាយឲ្យក្រុមសេបង្កងជីវិនទូនៅខែសីហាឆ្នាំ2019កន្លងទៅគួរបញ្ជាក់ថា Morgan ចូលលេងបាន17ប្រកួតហើយមកទល់ពេលនេះដោយអាចរកបាន10គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុទ្ធមួយលើកខណៈគ្រូបង្វឹកលោក Mauricio Pochettino បានចាត់ទុកថាគេជាផ្នែកសំខាន់មួយសម្រាប់ក្រុមរបស់គាត់ Michael Arteta មានជំនឿចិត្តថាតារាឆ្នាំ Arsenal រូបនេះអាចមានលទ្ធភាពដូចគ្នាទៅនឹង Sancho និង Foden ដែរអ្នកចាត់ការក្រុមកំភ្លើងធំ Arsenal លោក Michael Arteta បានគាំទ្រដល់កីឡាករ Smith Rowe ដើម្បីបង្កើតខ្លួនជាខ្សែបម្រើវ័យក្មេងឆ្នាំរបស់អង់គ្លេសរួមជាមួយនឹង Phil Foden និង Jordan Sancho ជាក់ស្ដែងកីឡាករវ័យ20ឆ្នាំរូបនេះមានទម្រង់លេងគួរឲ្យចាប់អារម្មណ៍បំផុតមួយសម្រាប់ក្រុមកំភ្លើងធំនាពេលកន្លងមកនេះដែលរូបគេបានដើរតួយ៉ាងសំខាន់ដើម្បីជួយក្រុមរបស់លោក Michael Arteta ទទួលបានជ័យជំនះ3លើកជាប់គ្នានៅក្នុងក្របខ័ណ្ឌ Premier Leagueយ៉ាងណាមិញ Smith Rowe ហាក់បានផ្លាស់ប្ដូរតំបន់បម្រើរបស់ក្រុម Arsenal យ៉ាងខ្លាំងនៅពេលដែលរូបគេមានវត្តមាននៅលើទីលានហើយគ្រូបង្វឹករបស់ក្រុម Arsenal រូបនេះថែមទាំងបានបង្ហាញភាពជឿជាក់ថា Rowe មានសមត្ថភាពគ្រប់គ្រាន់ដើម្បីដើរតាមគន្លងរបស់ Sancho និង Foden មិនតែប៉ុណ្ណោះលោក Arteta បាននិយាយថាគាត់មានទេពកោសល្យដ៏អស្ចារ្យគាត់ពិតជាចង់បានឱកាសច្រើនហើយគាត់មានបុគ្គលិកលក្ខណៈពិសេសនៅពេលដែលគាត់ដើរចូលទីលានដើម្បីបង្ហាញពីទម្រង់លេងតាមរបៀបដែលគាត់អាចលេងបានលោកបន្ថែមទៀតថាមានរឿងជាច្រើនបានកើតឡើងចំពោះគាត់កាលពីឆ្នាំមុនគាត់ត្រូវអភិវឌ្ឍខ្លួនឯងនៅទីនេះហើយទទួលបានភាពជោគជ័យនៅទីនេះគាត់ត្រូវស្វែងរកទូនាទីលេងនិងពេលវេលានៅក្នុងក្រុមនោះនឹងជួយឲ្យគាត់មានផ្លូវច្បាស់លាស់មួយយើងពិតជាជឿជាក់លើគាត់ក្រុមបង្វឹកឆ្នាំនៅព្រីមលីកម្នាក់កំពុងស្ថិតនៅក្នុងបញ្ជីត្រូវពិចារណារបស់ Chelsea ដើម្បីមកជំនួសលោក Lampard ក្រុមតោឃីវ Chelsea ត្រូវបានគ្រីការថាបានជ្រើសរើសយកគ្រូបង្វឹករបស់ក្រុម Southampton គឺលោក Hassan Hathol ចូលទៅក្នុងបញ្ជីឈ្មោះគ្រូបង្វឹកសម្រាប់ពិចារណាមកជំនួសតំណែងរបស់លោក Frank Lampard ជាក់ស្ដែង Lampard បានរងនឹងការរិះគន់យ៉ាងខ្លាំងក្រោយពីដឹកនាំក្រុមមិនបានល្អដោយធ្លាក់ទៅកាន់ចំណាត់ថ្នាក់លេខ9ក្នុងតារាងក្របខ័ណ្ឌព្រីមលីកហើយយ៉ាងណាមិញបើទោះបីជាក្រុម Chelsea ពេលនេះនៅមិនទាន់មានគម្រោងបណ្តេញគ្រូបង្វឹករូបនេះចេញក៏ដោយប៉ុន្តែថ្នាក់ដឹកនាំរបស់ក្លឹបក៏កំពុងចាប់ផ្តើមពិចារណាលើជម្រើសផ្សេងទៀតប្រសិនបើពួកគេសម្រេចចិត្តចែកផ្លូវគ្នាជាមួយលោក Lampard ត្រឹមនេះមិនតែប៉ុណ្ណោះយោងតាមការចុះផ្សាយចុងក្រោយពីសារព័ត៌មានរបស់ Daily Mail បានបង្ហាញដឹងថាក្រុម Chelsea បានដាក់អ្នកចាត់ការក្រុម Southampton គឺលោក Hassan Hathol ចូលទៅក្នុងបញ្ជីឈ្មោះបេក្ខភាពគ្រូបង្វឹកដែលត្រូវពិចារណាដើម្បីមកជំនួសតំណែងនេះស្របពេលដែលគាត់កំពុងដឹកនាំក្រុម Southampton បានយ៉ាងល្អនៅរដូវកាលនេះលើពីនេះគ្រូបង្វឹករបស់ក្រុម Red Bull Leipzig គឺលោក Julian Nagelsmann រួមទាំងលោក Thomas Tuchel និងលោក Ralf Rangnick ក៏ស្ថិតនៅក្នុងបញ្ជីឈ្មោះដែលក្រុមតោឃីវ Chelsea ត្រូវពិចារណានាំមកកាន់ទឹកដី Stamford Bridge ផងដែរកីឡាកររកបានក្របបាល់ពេលនឹងទីច្រើនបំផុតនៅឆ្នាំ2020មិនមែន Bruno នោះទេបើអ្នកនិយមទស្សនាការប្រកួតបាល់ទាត់នៅតំបន់អឺរ៉ុបហើយនិយាយដល់ឆ្នាំ2020កន្លងទៅក្រុមដែលរំមែងទទួលបានឱកាសសុទ្ធបាល់ពេលនឹងទីឬបាល់ពេលនៃ11ម៉ាត់ច្រើនជាងគេគឺអ្នកប្រកួតជានិកដល់ក្លឹបបៃសាច់ក្រហម Manchester United សឹងតែគ្រប់ការប្រកួតគេរំមែងឃើញក្រុមបៃសាច់ក្រហម Manchester United ទទួលបានផលចំណេញពីបាល់ពេលនឹងទីហើយពីច្រើនអ្នកកាន់ទូនាទីនៃការសុទ្ធនោះគឺជាខ្សែបម្រើឆ្នើម Bruno Fernandes ប៉ុន្តែបើស៊ីជម្រៅថាតើកីឡាកររូបណាដែលរកបានក្របបាល់ពេលនាទីច្រើនជាងគេប្រចាំឆ្នាំ2020ចម្លើយនោះគឺមិនមែន Bruno នោះទេត
តទៅនេះខ្ញុំបាននឹងបង្ហាញបញ្ជីឈ្មោះកីឡាករ10រូបដែលរកបានក្របបាល់ពេលនាទីច្រើនជាងគេប្រចាំឆ្នាំ2020ដែលរាប់គ្រប់ការប្រកួតពានរង្វាន់ទាំងអស់ទី10កីឡាករមហាម៉ាត់សាឡាហ៍នៅក្លឹបលីវើពូលរកបាន8គ្រាប់ទី9កីឡាករខ្មែរអាមេរិកនៅក្លឹបហូហ្វិនហែមរកបាន9គ្រាប់ទី8កីឡាករលូកាអូបខេមថូនៅក្លឹបសេវីឡារកបាន9គ្រាប់ទី7កីឡាករជូលិនវ៉ារ៉ាតូនៅក្លឹប AS រ៉ូម៉ារកបាន9គ្រាប់ទី6កីឡាករនៃម៉ាជីអូនៅក្លឹបប៉ារីសសេនជឺម៉ែនរកបាន9គ្រាប់ទី5កីឡាករលីយ៉ូណែលមេស៊ីនៅក្លឹបបាសេឡូណារកបាន9គ្រាប់ទី4កីឡាកររ៉ូម៉ាលូលូកាគូនៅក្លឹបអ៊ីនធើរមីឡានរកបាន10គ្រាប់ទី3កីឡាករស៊ីរ៉ូអ៊ីម៉ូបាលនៅក្លឹបឡាស៊ីអូរកបាន14គ្រាប់ទី2កីឡាករ Bruno Fernandes នៅក្លឹប Manchester United រកបាន15គ្រាប់និងទី1គឺជាកំពូលកីឡាករ Cristiano Ronaldo នៅក្លឹប Juventus រកបាន17គ្រាប់ក្លឹបនៅអ៊ីតាលីមួយចង់បាន Lingard ពី Manchester United តែសំយោគត្រឹមលក្ខខណ្ឌខ្ចីជើងខ្សែប្រយុទ្ធរបស់ក្រុមបេសាក្រហម Manchester United គឺកីឡាករ Jesse Lingard ត្រូវបានគេកថាកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្លឹប Inter Milan ហើយចង់ចរចានាំយកនៅទីផ្សារដោះដូរនាខែមករានេះកីឡាករវ័យ28ឆ្នាំបានបង្ហាញខ្លួនលើកចុងក្រោយនៅការប្រកួតទល់នឹង Watford សម្រាប់ការប្រកួត FA Cup ដោយបានឈរជើង80នាទីជាមួយជ័យជំនះ 1-0 ប៉ុន្តែនៅក្របខ័ណ្ឌ Premier League គេមិនទាន់ទទួលបានឱកាសលេងសំបីតែ1នាទីខណៈកងត្រាររបស់គេជាមួយនឹងក្លឹប Manchester United ត្រូវផត់កំណត់នៅរដូវក្តៅឆ្នាំ2022តាមដឺមេរ៉ឺបានចុះផ្សាយថាអ្នកចាត់ការលោកអេនតូនីញ៉ូកុនតេរបស់ក្លឹបអ៊ីនធើរមីឡានហាក់ឲ្យតម្លៃទៅលើការលេងរបស់លីងការ្ដនិងចង់នាំយកមកទឹកដីសែនស៊ីរ៉ូនៅលក្ខខណ្ឌខ្ចីជើងប៉ុន្តែការសម្រេចចិត្តយកលីងការ្ដឬអត់គឺស៊ីសងទៅលើលោកគ្រីស្ទៀនអេរីកសិនចេញឬអត់បែបនេះមានន័យថាអ៊ីនធើរមីឡាននឹងមានកីឡាករ Manchester United ដល់ទៅ3រូបហើយដែលបានផ្ទេមកចូលរួមក្រោយដែលរយៈពេលចុងក្រោយនេះដែលក្លឹបយកបានរូម៉ាលូលូកាគូនិងអាស្លេយ៉ាងដែលសុទ្ធតែជាចំណុចសំខាន់នាពេលបច្ចុប្បន្នដូចគ្នាFernandes និយាយថាបើទោះបីជាគ្មានកីឡាកររូបនេះក៏គេនៅតែជំនះចូលរួមជាមួយក្រុម Manchester United ឲ្យបានកីឡាករ Bruno Fernandes បាននិយាយថាគេនឹងនៅតែចូលរួមជាមួយក្រុមបេសាក់ក្រហម Manchester United បើទោះបីជាគ្មានការផ្តល់យោបល់ពីសំណាក់ខ្សែប្រយុទ្ធ Cristiano Ronaldo ក៏ដោយប៉ុន្តែទោះជាយ៉ាងណាគេសប្បាយចិត្តខ្លាំងណាស់ដែលបានទទួលការណែនាំពីតារាឆ្នើមព័រទុយហ្គាល់រូបនេះមុនពេលផ្លាស់ប្តូរមកកាន់ទឹកដី Old Trafford ជាក់ស្ដែង Fernandes បានបញ្ចប់ការផ្ទេរមកកាន់ក្របខ័ណ្ឌ Premier League ជាមួយកិច្ចព្រមព្រៀងដែលមានតម្លៃប្រមាណ47លានផោននៅអំឡុងខែមករាឆ្នាំ2020ពលរំលឹកផងដែរថាក្រុមធតនហាមហតស្ពើហាក់ដូចជាបាននាំមកគេក្នុងការចុះហត្ថលេខាកីឡាករវ័យ26ឆ្នាំរូបនេះតែទោះជាយ៉ាងណានៅទីបញ្ចប់ក្រុមរបស់គ្រូបង្វឹកលោកអូឡេគូណាគឺជាអ្នកដែលទទួលបានតារាឆ្នាំដែលពោពេញទៅដោយទេពកោសល្យរូបនេះមកកាន់ក្រុមរបស់ខ្លួនមិនតែប៉ុណ្ណោះ Fernandes បានបង្ហាញអត្តពលរបស់គេភ្លាមៗសម្រាប់ក្រុមបេសាញ់ក្រហម Manchester United គឺចាប់តាំងពីគេបានមកដល់ខណៈមានមតិមួយចំនួនក៏បានបង្ហាញថា Fernandes ហាក់កំពុងដើរតាមគន្លងជោគជ័យរបស់កីឡាករ Cristiano Ronaldo នៅក្នុងក្រុម Manchester United ផងដែរដោយឡែកខ្សែប្រយុទ្ធបច្ចុប្បន្នរបស់ក្រុម Juventus រូបនេះត្រូវបានគេយល់ថាជាផ្នែកដ៏សំខាន់មួយនៃការផ្លាស់ប្តូររបស់ Fernandes មកកាន់ទឹកដី Old Trafford តែទោះជាយ៉ាងណា Fernandes បានបង្ហាញថាបើទោះបីជាគ្មានការបញ្ចុះបញ្ចូលពី Ronaldo ក៏គេនៅតែសម្រេចចិត្តចូលរួមជាមួយ Manchester United ដែរលើពីនេះ Fernandes បាននិយាយប្រាប់ NBC ថាមែនហើយខ្ញុំបាននិយាយជាមួយគាត់ព្រោះគាត់ស្គាល់ក្លឹប Manchester United ច្បាស់ជាងខ្ញុំគាត់បានផ្ដល់ដំបូន្មានខ្លះៗដល់ខ្ញុំវាសំខាន់ណាស់សម្រាប់ខ្ញុំខ្ញុំគិតថាខ្ញុំនឹងនៅតែចូលរួមជាមួយក្លឹបនេះប៉ុន្តែនៅពេលដែលបាននិយាយជាមួយ Cristiano Ronaldo វារិតតែល្អជាងគ្នាគេបន្ថែមទៀតថាយើងគ្រាន់តែនិយាយគ្នាពីក្លឹបថាតើវាធំប៉ុណ្ណាហើយវាល្អយ៉ាងណាសម្រាប់ខ្ញុំឱកាសដែលខ្ញុំត្រូវចូលរួមជាមួយក្លឹបធំបែបនេះគឺមានសម្រាប់ខ្ញុំរួចទៅហើយប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំត្រូវប្រកួតប្រជែងដណ្ដើមយកពានរង្វាន់នេះគឺជាដំបូន្មានដ៏ធំបំផុតដែលគាត់បានផ្ដល់ឲ្យខ្ញុំ